ចាជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនអ្នកកំពុងទស្សនាវីដេអូនេះទាំងអស់គ្នាចាថ្ងៃនេះមានបន្លែមកកច្រែងមករៀបដាក់បង្ហាញបងប្អូនបែបនេះតែម្ដងចាហើយមានត្រីអាំងមួយបងប្អូនចាត្រីអាំងនេះគឺត្រីស្រែសុទ្ធតែម្ដងចាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនអំពីចាសម្លប្រហើបងគ្រឿងផ្ទះខ្ញុំបងប្អូនចាចាភាគច្រើនសម្លប្រហើគឺបងប្អូនមួយចំនួនគាត់ចូលចិត្តតែស្លប្រហើគេហៅថាប្រហើសម្លក់បងប្អូនគឺអត់សូវបងគ្រឿងទេដោយសារបងគ្រឿងខ្ជិលបុកគ្រឿងចាប៉ុន្តែថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអំពីសម្លប្រហើបងគ្រឿងវិញម្ដងបងប្អូនចាប្រហើបែបស្រុកស្រែធម្មតាធម្មតាបងប្អូនអើយចាដោយសារយើងនៅឆ្ងាយផ្សារយើងអត់សូវមានបន្លែច្រើនទេចាតងលពៅប្តីដាំនៅក្រោយផ្ទះបងប្អូនជាមួយនឹងស្លឹកងប់នៅក្បែរលបងក្រោយផ្ទះចាថ្ងៃនេះអត់មានស្លឹកបាសទេដោយសារបាសងាប់អស់ហើយបងប្អូនអើយខែប្រាំងចាចាខ្ញុំបកតងលពៅស្អាតខ្ញុំលាងទឹកដាក់ទឹកចាលាងត្រាំចោលពីបីទឹកទៅបងប្អូនដោយសារតងលពៅវាដីច្រើនបន្ទាប់មកអាននងក៏ដូចជាក្តាប់ប្លឹកហើយនឹងលពៅហ្នឹងគឺខ្ញុំចិត្តសបកឲ្យស្អាតទុកម្លែកលាងហើយហើយបងប្អូនគឺរៀបចំយកទៅចិត្តបន្លែទាំង3មុខហ្នឹងតែម្ដងហើយយើងត្រាំតងលពៅចោលបងប្អូនចាសម្រាប់សម្លបងគ្រឿងប្រហើបងគ្រឿងតាមបែបស្រុកស្រែគឺអត់សូវមានបន្លែអីច្រើនមុខទេបងប្អូនដោយសារយើងពិបាករកបើអ្នកគេនៅផ្សារនៅក្នុងក្រុងគេមានបន្លែច្រើនមុខអញ្ចឹងយើងខ្ញុំហៅថាសម្លនេះសម្លប្រហើបុកគ្រឿងបែបស្រុកស្រែតែម្ដងបងប្អូនចាហើយសម្រាប់របៀបស្លក៏អត់វាមានអត់មានអីខុសគ្នាពីសម្លប្រហើសម្លក់យើងធម្មតាដែរគ្រាន់តែថាយើងមានថែមបន្ថែមបុកគ្រឿងលាយខ្ជាយលាយអីតិចតួចអញ្ចឹងណាប្រហើបុកគ្រឿងយើងត្រូវដាក់ខ្ជាយបងប្អូនទើបមានក្លិនឈ្ងុយបើបងប្អូនអត់មានខ្ជាយគឺសម្លហ្នឹងគឺអត់សូវមានក្លិនឈ្ងុយម៉ានេះបងប្អូនគាត់តែឆ្ងល់ហ្នឹងសម្លស្រុកស្រែចាយ៉ាងម៉េចសម្លស្រុកផ្សារយ៉ាងម៉េចបានបងខ្ញុំចេះតែហៅថាសម្លខ្ញុំគឺជាសម្លស្រុកស្រែបងប្អូនសម្លស្រុកផ្សារភាគច្រើនគឺគេមានបន្លែប្រហុកច្រើនមុខបងប្អូនគេមានត្រាវគេមានស្នៀតពោតគេមានផ្សិតមានអីច្រើនអញ្ចឹងណាចាដោយឡែកយើងស្លតាមបែបស្រុកស្រែបន្លែគឺមានបណ្ណាដាក់ប៉ុណ្ណឹងបងប្អូនអត់បានទៅផ្សំថែមឲ្យយើងនៅឆ្ងាយផ្សារបន្លែមានតែតាមផ្ទះតាមអីតិចតួចបណ្ណាគឺដាក់ប៉ុណ្ណឹងទៅបន្ទាប់ពីខ្ញុំលាងបន្លែប្លុកចាដាក់សម្រស់ទឹកចោលហើយខ្ញុំក៏មកបុកគ្រឿងបងប្អូនមានដាក់ខ្ជាយដាក់ស្លឹកក្រូចដាក់មើមខ្ទឹមអីហ្នឹងអឺដេងមៀតអីចឹងណាបងប្អូនដាក់ធម្មតាធម្មតាដូចបងគ្រឿងបងប្អូនស្លស្លប់ស្លអញ្ចឹងគ្រាន់តែថាខ្ញុំមានខ្ជាយចាស្ពោះស្លប្រហើបងគ្រឿងយើងគឺត្រូវដាក់ខ្ជាយបន្ទាប់មកត្រីអាំងគឺខ្ញុំបេះរួចរាល់ហើយបងប្អូនចាមកមើលបន្លែគឺខ្ញុំចិត្តដាក់ដោយផ្នែកដោយផ្នែកបែបនេះចាជាមួយនឹងផ្កាផ្កាលពៅហើយនឹងតងលពៅបងប្អូននេះគឺស្លឹកងប់ក្រោយផ្ទះបងប្អូនផ្ទះបេះបានមួយច្រោបចាចាអញ្ចឹងដូចខ្ញុំបានរៀបរាប់ពីវីដេអូមុនមុនអញ្ចឹងភាគច្រើនសម្លប្រហើសម្លម្ជូរដែលត្រូវប្រើត្រីគឺខ្ញុំចូលចិត្តស្លជាត្រីអាំងជាងបងប្អូនចាអឺត្រីអាំងវាមានក្លិនឈ្ងុយជាងយើងស្លជាត្រីស្រស់ហ៎បងប្អូនហើយណាមួយយើងបានបេះឆ្អឹងហើយអស់ថងចាយើងអត់បារម្ភរឿងកូនតូចតូចយើងភ័យខ្លាចឆ្លាក់ឆ្អឹងហ៎បងប្អូនចាហើយនេះគឺខ្ញុំដាំទឹកគឺខ្ញុំដាក់ល្ពៅក្នុងនឹងឲ្យហើយដោយសារល្ពៅវាក្រផុយជាងគេទៅពេលទឹកពុះគឺល្ពៅយើងផុយតែម្ដងបងប្អូនចាបន្ទាប់មកយើងដាក់ជាមួយនឹងគ្រឿងយើងបុកហើយហ្នឹងចាដាក់ចូលទៅតែម្ដងទៅកូរវាឲ្យរៀងចាបែកបន្តិចទៅបងប្អូនចាបន្ទាប់មកត្រីអាំងយើងនឹងដាក់បន្ទាប់ទៀតទៅចាឲ្យវាមានយើងស្លត្រីអាំងបែបនេះបងប្អូនដូចខ្ញុំបញ្ជាក់ចឹងមានក្លិនឈ្ងុយហើយចាត្រីយើងមានជាតិល្អហើយសម្លទឹកសម្លយើងខាប់ល្អទៀតហើយយើងអត់ចាំបាច់បារម្ភរឿងឆ្អឹងខ្លាចកូនតូចកូនតាចអីឆ្លាយបងប្អូនចាបងខ្ញុំបងអំបិលទឹកត្រីអានេះគឺស្ករត្នោតបងប្អូនចាថែមជាមួយនឹងស្ករត្នោតបន្តិចទៅចាដើម្បីឲ្យសម្លយើងវាមានជាតិចានេះគឺប្រហុកបងប្អូនប្រហុកដែលខ្ញុំច្រាំម៉ត់ហើយខ្ញុំអត់បានដាក់ជ្រុំប្រហុកឬក៏ដាក់ប្រហុកឆ្អឹងទេគឺខ្ញុំច្រាំដាក់ចូលបែបនេះតែម្ដងគឺលឿនចាជាធម្មតាផ្ទះខ្ញុំប្រហុកគឺមានប្រហុកច្រាំគឺមានមកកំប៉ុងមកកឡផ្សេងនៅពេលដែលយើងត្រូវស្លគឺយើងមានស្រាប់តែម្ដងអត់ចាំបាច់ទៅច្រាំទេបងប្អូនគឺខ្ញុំច្រើនតែច្រាំកំប៉ុងដាក់ទុកជាកំប៉ុងកំប៉ុងអញ្ចឹងណាចានេះគឺបន្លែគឺយើងដាក់បន្តបន្ទាប់មកបងប្អូនចាដែលខ្ញុំបងមិញហ្នឹងគឺននងជាមួយនឹងក្តាប់ឪឡឹកបងប្អូនចាបើបងប្អូនអត់ក្តាប់ឪឡឹកបងប្អូនដាក់ជាផ្លែតឡាចបានបងប្អូនជំនួសគ្នាបានអញ្ចឹងណាបន្ទាប់ពីក្តាប់ផលិកហើយនឹងអនងយើងពុះមួយផ្លែតហើយខ្ញុំក៏ថែមតងលពៅទៅតាមក្រោយទៀតទៅបងប្អូនបន្លែយើងដាក់តាមក្រោយគ្នាបន្តិចបន្តិចមកពុះមកពុះអញ្ចឹងទៅឲ្យវាស្លោកបន្តិចយើងបន្តបន្ទាប់បន្លែណាអឺស្វិតរឹងយើងដាក់មុនទៅបន្លែណាផុយយើងដាក់តាមក្រោយគ្នាបន្តិចបន្តិចហ្នឹងទៅបងប្អូនចិត្តឆ្អិនហើយបងប្អូនចាដាក់តងលពៅហើយមកស្ទុះទៀតគឺដាក់ជាមួយនឹងចាស្លឹកងប់យើងតែម្ដងចានេះគឺយើងទុកតងលពៅមួយរំពុះហើយខ្ញុំបន្ថែមជាមួយនឹងស្លឹកងប់ចូលតែម្ដងហើយចាយើងភ្លក់មើលចារសជាតិល្មមសាបប្រៃបែបណាស្រឡាញ់ប៉ុណ្ណាបងប្អូនថែមថយអីថែមថយគ្រឿងតាមហ្នឹងបងប្អូនចានិយាយទៅដូចខ្ញុំបញ្ជាក់អញ្ចឹងដូចយើងស្លប្រហើសម្លក់ធម្មតាទេគ្រាន់តែយើងមានបន្ថែមបងគ្រឿងថែមបុកគ្រឿងបុកអីបញ្ចូលអញ្ចឹងណាធ្វើឲ្យសម្លយើងវាមានក្លិនឈ្ងុយហើយ ជាធម្មតាគឺសម្លខ្ញុំឲ្យតែមានពពុះបែបនេះគឺខ្ញុំដួសចោលហើយបងប្អូនខ្ញុំមិនដែលទុកទេឲ្យតែខ្ញុំស្លឃើញឡើងពពុះអញ្ចឹងគឺដួសពពុះចោលហើយហើយនេះសម្លយើងឆ្អិនហើយបងប្អូនចាត្រង់កន្លែងដែលខ្ញុំបងប៊ីចេងគឺខ្ញុំថតអត់ជាប់បងប្អូនអត់បានចុចចុងក្រោយគឺដាក់ម្អមចូលភ្លុកតែម្ដងគឺធ្វើឲ្យមានសម្លយើងកាន់តែឈ្ងុយទៀតមកកម្រិតទៀតណាបងប្អូនចាចាអញ្ចឹងសម្រាប់សម្លប្រហើបងគ្រឿងរបស់យើងគឺមានតែប៉ុណ្្នឹងឯងបងប្អូនសម្រាប់បងប្អូនដែលអត់ធ្លាប់ស្លចង់សាកល្បងរសជាតិថាសម្លប្រហើបងគ្រឿងបុកខ្ជាយដាក់ហ្នឹងមានរសជាតិយ៉ាងណាចាបងប្អូនអាចសាកល្បងធ្វើតាមវីដេអូនេះបានណាហើយកុំភ្លេច comment ប្រាប់ខ្ញុំវិញផងអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នា Goodbye.